this thing ណែទាំងគ្នាថ្ងៃនេះខ្ញុំនឹងចែកអំលែកអំពីវិធីឆុងម៉ាឆាទឹកដោះគោតកោឬយើងក៏អាចហៅថាម៉ាឆាឡាเต้សម្រាប់កាលិក22ដូចនេះគ្រឿងផ្សំរបស់យើងមានដូចជាម្សៅម៉ាឆាសតជាមួយនឹងទឹកដោះគោស្រស់ម៉ាក់ស្ទាំងចំពោះដោះគោស្រស់ម៉ាក់ស្ទាំងនេះយើងអាចយកទៅសັບបពូក៏បានឬក៏ប្រែធម្មតាក៏បានក៏បងប្អូនអាចប្រើម៉ាក់ផ្សេងក៏បានប្រែជាប្រភេទដោះគោស្រស់កណ្ដុងក៏បានដែរដោះគោស្រស់ខ្នែសិននិងដោះគោខាប់នេះគឺជាប្រភេទម្សៅម៉ាឆា brand ka vammi ដែលមកកញ្ចប់នេះគឺវាមានទម្ងន់ចំនួន100ក្រាមគឺមកខាំយើងហ្នឹងហើយវាជាប្រភេទម្សៅម្ឆាសត្វ100%ដែលអត់មានបន្ថែមពណ៌អត់មានបន្ថែមក្លិនហើយក៏អត់មានជាតិស្ករនឹងដែរហើយឥឡូវនេះយើងក៏មកមើលសាច់ម្សៅម្ឆារបស់យើងនេះគឺជាប្រភេទម្សៅម្ឆាសត្វ100%ឯងបងប្អូនដូច្នេះហើយវាមានតម្លៃថ្លៃឥឡូវនេះយើងក៏មកឆុងម្ឆាឡាเต้របស់យើងទាំងអស់គ្នាដែលយើងយក កៅអ៊ូស្អាតមួយមកដែលយើងដួសជាមួយនឹងផ្សារម៉ាឆៃចំនួន2សប្ឫកាហ្វេសម្រាប់កៅអ៊ូលេខ22បងប្អូនគឺយើងឆុងសម្រាប់ខ្នាតកៅអ៊ូលេខ22 រួយហើយយើងក៏ប្រាយជាមួយនឹងទឹកក្តៅចំនួនមកកែក្រិតថ្មតូចហ្នឹងគឺ50 ml បងប្អូនចាក់ចូលទៅក្នុងហ្នឹងទៅហើយយើងក៏កោវាឲលាលីល្អបើមិនជាបងប្អូនមានអាស័យសម្រាប់គោម្សៅម៉ាច់ឆាដែលយើងដាក់ម្សៅម៉ាច់ឆាក្នុងចានថ្មមួយហើយចាក់ទឹកក្តៅហើយយើងយកអាស័យគោក៏បានដែរតែឫសអាចមានដូចនេះហើយទៅយើងយកលាព្រីមកគោជំនួសវិញណាបងប្អូនតែយើងគោវាយូរតិចទៅដើម្បីវាលាលីម្សៅម៉ាច់ឆានឹងល្អណា បានតាមមកទៀតយើងក៏យកកាយស្អាតមួយមកដល់យើងត្រព័រមួយដោះគោរបស់យើងយើងប្រើជាមួយនឹងដោះគោស្រស់ដោះគោស្រស់ម៉ាក់ណាងក៏បានណាបងប្អូនចំនួន80មីលីលីត្រដោះគោស្រស់ក ட ាស់ក៏បានស្រស់កណ្ដុងក៏បានបន្ថែមមួយនឹងស្រស់ខាណេសិនចំនួន40មីលីលីត្រទៀតទឹកអស់វា120រួចហើយយើងក៏បន្ថែមជាមួយនឹងដោះគោខាប់ចំនួន40ទៅ45 ml ស្រេចចិត្តបងប្អូនចូលចិត្តផ្អែមឬក៏អត់សូវផ្អែមទេតាមនឹងតើ ហើយយើងក៏កោលបាយដដកទៅនោះឲ្យវាលីចូលគ្នាល្អរីឯយើងក៏យកកែលេង22មកដោយយើងចាក់ជាមួយនឹងលបាយដដករបស់យើងទៅមុនហើយយើងក៏ដូសទឹកកក់ដាក់ឲ្យពេញមកកៅនឹងមកជាចុងក្រោយយើងក៏ចាក់មកសៅតែមកឆារបស់យើងនឹងពីខាងលើនឹងមកជាការស្រាច់ដូច្នេះ បឺមច្ឆាទឹកដោះគោតកក់ឬក៏មច្ឆាឡាទេរបស់យើងនឹងក៏មានរੂចរាល់ហើយបងប្អូនចំពោះរស់ជាតិរបស់វាវិញគឺថាមានរស់ជាតិឆ្ងាញ់បងប្អូនមុនពេលដែលយើងញ៉ាំគឺយើងត្រូវតែជ្រុំវាឲ្យតលីចូលគ្នាចឹងសិនចាំយើងញ៉ាំបងប្អូនគឺថាឆ្ងុយខិនតែមែនតេនហើយក៏វាក៏ល្អចំពោះសុខភាពផងដែរប្រភេទតែមច្ឆានេះហ៎បងប្អូន ជាចុងក្រោយចិត្តបងប្អូនមានចំណាប់អារម្មណ៍ចង់បានក្រុមសំកាហ្វេក្រុមសំតែកុចមកសៅតែមកឆាឬក៏សំបារិបផ្សេងៗទៀតអាចទាក់ទងបានខាងផេកនៅនឹងខ្ញុំបានដាក់នេះសូមបងប្អូនជួយចុច Like Page ឬក៏ជួយ Subscribe Channel YouTube របស់ខ្ញុំផងដើម្បីទទួលបានវីដេអូថ្មីៗជាច្រើនទៀតអរគុណច្រើនអ្នកទាំងអស់គ្នា